សារាចរស្ដីពីការអបអរសាទរការបើកការដ្ឋានសាងសង់ព្រះជិច្ចហ្វូណនដាជោនៅថ្ងៃទី5ខែសីហាឆ្នាំ2024គម្រោងព្រះជិច្ចហ្វូណនដាជោគឺជាគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីដាជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយបាននឹងកំពុងអនុវត្តដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដើម្បីបន្សល់ទុកជាកេរមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយរាប់ពាន់ឆ្នាំតទៅមុខគម្រោងព្រះជិច្ចហ្វូណនដាជោនឹងផ្ដល់ផលប្រយោជន៍ដ៏មហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាដូចជាពង្រីកការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូនពហុមធ្យោបាយចំណេញចម្ងាយផ្លូវពេលវេលានឹងថ្លៃដឹកជញ្ជូនប្រកបដោយភាពប្រកួតប្រជែងត្រង់ទៅសមុទ្របង្កើនវិសាលភាពនៃប្រព័ន្ធស្រោចស្រពនិងរំដោះទឹកជំនន់ជួយពង្រីកនិងបង្កើនផលិតភាពនៃការដាំដុះនៅភាគនិរតីទទួលបានផលពីការនេសាទនិងពីវារីវប្បកម្មព្រមទាំងជំរុញវិស័យទេសចរណ៍និងវិនិយោគជាពិសេសការបង្កើតតំបន់សេដ្ឋកិច្ចពិសេសតំបន់ឧស្សាហកម្មនិងការកែច្នៃនាំចេញទន្ទឹមនេះគម្រោងព្រះជិច្ចហ្វូណនដាជោនឹងជួយឲ្យកម្ពុជាពង្រឹងនៅឯករាជ្យភាពខាងនយោបាយលើការដឹកជញ្ជូនតាមផ្លូវទឹកនិងមិនបង្កផលប៉ះពាល់ដល់បរិស្ថានប្រព័ន្ធអេកូឡូស៊ីនិងរំហូរទឹកទន្លេមេគង្គឡើយការគាំទ្រនិងការសាទរយ៉ាងឃ្លាវឃ្លាបំផុតពីប្រជាពលរដ្ឋខ្មែររាប់លាននាក់នៅទូទាំងប្រទេសនិងនៅក្រៅប្រទេសចំពោះគម្រោងព្រះជិច្ចហ្វូណនដាជោដែលជាគម្រោងរបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបបានក្លាយជាចលនាជាតិដ៏ខ្លាំងក្លាចងបាច់សាមគ្គីនិងមនសិការជាតិខ្មែរទាំងមូលដ៏រឹងមាំក្រោមម្លប់នៃសន្តិភាពក្នុងន័យនេះនឹងដើម្បីអបអរសាទរការបើកការដ្ឋានសាងសង់ព្រះជិច្ចហ្វូណនដាជោដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះរាជរដ្ឋាភិបាលសូមធ្វើការណែនាំដូចតទៅ1ប្រកាសថ្ងៃទី5ខែសីហាឆ្នាំ2024ជាថ្ងៃអបអរសាទរផ្លូវការនៃព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះ2គ្រប់ក្រសួងស្ថាប័នទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិគ្រឹះស្ថានសាធារណៈនិងឯកជនព្រមទាំងជនរួមជាតិគ្រប់រូបទូទាំងព្រះរាជាណាចក្រកម្ពុជាសូមរួមគ្នាធ្វើការវាយកងជួងរគាំងទូងស្គរទះប៉ោននិងគោះត្រឡោកតាមគ្រប់មធ្យោបាយដែលខ្លួនមាននាវេលាម៉ោង9:09នាទីព្រឹកនៅគ្រប់ទីកន្លែងសាធារណៈសំខាន់សំខាន់ទីស្តីការក្រសួងស្ថាប័នថ្នាក់ជាតិអង្គភាពរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់គ្រប់ទីវត្តអារាមមណ្ឌលវិបស្សនាអាស្រមសាលាបុណ្យវិហារសាសនាស្នាក់ការសូរាវសាលារៀនរដ្ឋនិងឯកជននិងទីប្រជុំសហគមន៍ឲ្យបានកកឃ្លៀវឃ្លានិងអធិកអធមជាទីមោទនៈ3គ្រប់រដ្ឋបាលរាជធានីខេត្តត្រូវរៀបចំទីកន្លែងឲ្យបានសមរម្យសម្រាប់រៀបចំពិធីអបអរសាទរដោយរៀបចំឲ្យមានការអុជកាំជ្រួចនាវេលាម៉ោង 19:00 នាទីយប់4ក្រសួងព័ត៌មានត្រូវណែនាំឲ្យប្រព័ន្ធឃោសនារបស់រដ្ឋនិងឯកជនផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីអត្ថប្រយោជន៍នៃគម្រោងព្រះជិច្ចហ្វូណនដាជោនិងទស្សនីយភាពអបអរសាទរនានាពាក់ព័ន្ធនឹងការបើកការដ្ឋានសាងសង់ព្រះជិច្ចហ្វូណនដាជោទទួលបានសារាចរនេះគ្រប់ក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តអាជ្ញាធរគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រមទាំងជនរួមជាតិទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃសុក្រ14រោចខែជេឆ្នាំរោងឆស័កពុទ្ធសករាជ2568ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី5ខែកក្កដាឆ្នាំ2024នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែត